គឺពង្រីកវិសាលភាពនៃការគ្របដណ្ដប់សេវាសុខាភិបាលជាសារព័ន្ធឲ្យបានយ៉ាងហោចណាស់ 80% នៃប្រជាជនសរុបបច្ចុប្បន្ននេះយើងមានចិត្ត7លាននាក់បានន័យថាខ្ទង់ 41% នៃប្រជាជនយើងមានលទ្ធភាពគ្របដណ្ដប់ដោយប្រព័ន្ធគាំពារសង្គមតាមរូបភាពណាមួយអញ្ចឹងគោលដៅរបស់យើងគឺក្នុង12ឆ្នាំនេះយើងបង្កើនប្រជាពលរដ្ឋដែលត្រូវគ្របដណ្ដប់បើន័យថាបើសិនជាយើងផ្អែកទៅលើប្រជាពលរដ្ឋដែល17លាននាក់គោលដៅយើងទៅថ្ងៃក្រោយអ្នកដែលបានទទួលផលនោះជិត14លាននាក់ដែលអាចទៅលើបានតើគាត់អាចមានលទ្ធភាពទៅរកពេទ្យនៅចិត្តគាត់ហើយមានលទ្ធភាពអាចគ្របដណ្ដប់ទៅដោយគឺថាសេវាសុខភាពប្រព័ន្ធគាំពារសង្គមតាមរូបភាពណាមួយតាមបសសឬមួយក៏បានសមត្ថភាពនេះគឺជាកិច្ចការសំខាន់